ជម្រាបសួរប្រិមិត្តអស់លោកស្រីជាទីរាប់អាននាក់អង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនបានយាងទៅសួរសុខទុក្ខប្រជានរាស្ត្រដែលរងគ្រោះចំនួនទឹកភ្លៀងក្នុងទឹកដីខេត្តបាត់ដំបងជុំវិញព័ត៌មាននេះដែរកញ្ញាសៃរតសូមធ្វើសេចក្តីរាយការណ៍ភីបល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់ពិត កាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2020នាងអង្គម្ចាស់ស៊ីសុវណ្ណសិទ្ធិដែនបានយាងចុះជួបសំណេះសំណាលសាកសួរសុខទុក្ខប្រជានុរាស្ត្រនិងនាំយកព្រះរាជអំណោយដល់ថ្លៃថ្លាព្រមទាំងថវិកាមួយចំនួនចែកជូនដល់ប្រជានុរាស្ត្រក្រីក្រគ្មានទីពឹងនិងជនពិការសរុបចំនួន4គ្រួសារនៅឃុំដូនបាស្រុកកោះក្រឡខេត្តបាត់ដំបងដែលនៅក្នុងនោះលោកតាលោកយាយចាស់ជរាគ្មានទីពឹងចំនួន2នាក់ក្នុងម្នាក់ៗទទួលបាននៅព្រះរាជអំណោយ រួមមានអង្គរ50គីឡូក្រាមមីកញ្ចប់1កេះទឹកត្រី1យួរទឹកស៊ីអ៊ីវ1យួរទឹកសុទ្ធ2យួរនិងថវិកាចំនួន5ម៉ឺនរៀលដោយឡែកគ្រួសារស្ត្រីមេម៉ាយក្រីក្រទុរគតទទួលបានអង្គរ50គីឡូមីកញ្ចប់1កេះទឹកត្រី1យួរទឹកស៊ីអ៊ីវ1យួរទឹកសុទ្ធ2យួរថវិកាចំនួន7ម៉ឺនរៀលនិងកង់1គ្រឿងដើម្បីឲ្យកូនស្រីរបស់គាត់ជិះទៅសាលារៀនរីឯលោកតាដែលពិការភាព ទទួលបានអង្គ50គីឡូក្រាមមីកញ្ចប់1កេះទឹកត្រី1យួរទឹកស៊ីអ៊ីវ1យួរទឹកសុទ្ធ2យួរនិងសង្កសីចំនួន30សន្លឹកដើម្បីជួសជុលផ្ទះទ្រទ្រោមធ្លុះធ្លាយរបស់លោកតាពិការភាពស្មើនឹងថវិកាចំនួន175ដុល្លារហើយចំណែកឯប្រជាការពារនិងក្រុមជាងដែលបានមកជួយជួសជុលផ្ទះលោកតាពិការភាពនៅក្នុងម្នាក់ៗទទួលបានថវិកាចំនួន5ម៉ឺនរៀលទាំងនេះគឺជាទឹកព្រះទ័យដ៏ថ្លៃថ្លាបើទោះបីជាមានចំនួន តិចតួចស្ដាងក៏ពិតមែនប៉ុន្តែបានបង្ហាញឲ្យឃើញពីព្រះទ័យទុកដាស់របស់អ្នកអង្គម្ចាស់ចំពោះប្រជានុរាស្ត្រដែលកំពុងតែជួបប្រទះនៅទុកលំបាកនេះឱកាសនោះផងដែរអ្នកអង្គម្ចាស់ស៊ីសុវត្ថិសិទ្ធិដែនបាននាំព្រះរាជបន្ទូលសាកសួរសុខទុក្ខដល់ក្តីនឹករលឹកពីសំណាក់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះនរោត្តមមុនីនាថសីហនុសម្ដេចព្រះវររាជ មេដាជាតិខ្មែរដល់ប្រជានុរាស្ត្រដែលជាកូនចៅរបស់ព្រះអង្គជានិច្ចការព្រះអង្គតាំងទ្វេតែងតែយកព្រះរាជហឫទ័យទុកដាក់ចំពោះកូនចៅរបស់ព្រះអង្គគ្រប់ទីកន្លែងនៅទូទាំងប្រទេសក្នុងនាមលោកមេឃុំក៏ដូចជាអាញាធរដែនដីព្រមទាំងប្រជានុរាស្ត្រទាំងអស់បានក្រាបថ្វាយបង្គំដោយទឹកចិត្តសប្បាយរីករាយរកអ្វីប្រៀបពំបាននោះទេចំពោះព្រះអង្គយកព្រះទ័យទុកដាក់លើប្រជារាស្ត្រដែលលំបាកទីទ័លក្រព្រមទាំងបាន បួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកតាមបីបាច់ខំក្រងថែរក្សាសូមឲ្យព្រះអង្គមានសុខភាពល្អកម្លាំងពលំមាំមួនព្រះជន្មាយុយឺនយូរកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទកែរដ្ឋាភិបាលទូរទស្សន៍អនឡាញ TNM OS Revolution Cambodia ជាផលិតផលល្អឯង